កូនហើយដុំឈើមួយដុំវាជាអង្កត់អស់មែនហើយបើគេមិនឆ្នៃវាទេនោះប៉ុន្តែដុំឈើមួយដុំនោះវាទៅជារបស់មានតម្លៃកាលណាបើឆ្នៃល្អហើយរឹតតែល្អរឹតតែថ្លៃហើយបើឆ្នៃបើឆ្លាក់ឲ្យទៅជាព្រះពុទ្ធបរិមាពុទ្ធរូបនោះអ្នកផងទាំងពួងគេថ្វាយបង្គំដោយពិតកូនត្រូវតែយល់ហើយកូនត្រូវតែអញ្ចឹងឯងទោះបីមានការខ្វះខាតអ្វីផ្សេងផ្សេងខ្លះតែកូនកុំឲ្យខ្វះរបៀបវិន័យក្នុងខ្លួនឡើយធ្វើអ្វីឲ្យមានរបៀបកុំអត់របៀបឲ្យសោះចាត់ចែងខ្លួនឯងឲ្យមានរបៀបរៀបរយចំពោះពេលវេលាចំពោះការងារនៅក្នុងជីវិតប្រចាំថ្ងៃហើយចំពោះជាពិសេសគឺចូលក្នុងសង្គមនឹងឯងនៅក្នុងសង្គមលោកយើងនេះបើកូនជាមនុស្សប្រសិជ្ជៈរបៀបវិន័យកូននឹងជាមនុស្សដែលណាមានស្នេហ៍នៅក្នុងកសែភ្នែករបស់អ្នករតីបានយ៉ាងម៉េចដែរដូច្នេះកូនត្រូវតែរៀនត្រូវតែវឹកហាត់នៅអ្វីអ្វីដែលជាសេចក្តីល្អគ្រប់យ៉ាងដូចជាវឹកហាត់ឲ្យខ្លួនមានរបៀបវិន័យនេះជាដើមនេះឯងជាការកសាងខ្លួន។